រឿងទេពអប្សរផ្កាឈូកនៅក្នុងបឹងស្ងប់ស្ងាត់មួយនៅពេលថ្ងៃរះផ្កាឈូកយក្សមួយអណ្ដែតនៅចំកណ្ដាលពន្លឺពណ៌ផ្កាឈូកស្រាលៗចាំងលើទឹកផ្កាឈូករីកយឺតបង្ហាញទេពអប្សរផ្កាឈូកអង្គុយយ៉ាងស្ងប់ស្ងាត់នៅចំកណ្ដាលភ្លឺចែងចាំងយ៉ាងស្រទន់ច័ន្ទឈរនៅលើច្រាំងភ្នែកបែកធំៗដោយក្តីងឿមឆ្ងល់សម្លឹងមើលទេពអប្សរផ្កាឈូកដែលភ្លឺចែងចាំងលើផ្កាឈូកសត្វស្លាបរោមផ្កាឈូកយក្សមួយហើរយ៉ាងស្រក់ស្អាតលើបឹងផ្កាធ្លាក់ជោកយ៉ាងស្រក់ទន់នៅពេលវាចុះចត់ខ្យល់វេទមន្តទន់ៗភ្លឺពណ៌ផ្កាឈូកវិលវល់រវាងទេពអប្សរនិងច័ន្ទពេលពួកគេលូកដៃទៅរកគ្នាបឹងភ្លឺពណ៌ខៀវទឹកឡើងហើយបង្កើតជាវិញ្ញាណទឹកដែលអណ្ដែតពីលើផ្ទៃទឹកវិញ្ញាណទឹកវិលជុំវិញទេពអប្សរយ៉ាងស្រទន់ដំណក់ទឹកតូចៗភ្លឺចែងចាំងវាតម្លៃភាពបរិសុទ្ធខាងក្នុងរបស់នាងទេពអប្សរលើកដៃឡើងថាមពលពណ៌ផ្កាឈូកភ្លឺចែងចាំងហូរចូលទៅក្នុងបឹងទឹកក្លាយជាថ្លានិងភ្លឺចែងចាំងអ្នកភូមិកំពុងដាក់ផ្កានៅលើបឹងដោយអបអរសាទរនាងពេលនាងឈរយ៉ាងស្រស់ស្អាតលើផ្កាឈូកផ្កាឈូកបិទជាតារាយ៉ាងស្រស់ទន់ពេលនាងសម្រាកម្ដងទៀតលើផ្កាឈូកដ៏ភ្លឺចែងចាំងសត្វស្លាបហៅពីលើដោយការពារ